សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបរមម្នាក់ទេច្រឡំលេចូលសម្ដេចតេជោកំពុងតែថ្លែងសន្ទរកថានៅក្រុងព្រះសីហនុនាព្រឹកថ្ងៃសៅរ៍5រោចខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2019សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់នៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវ34ខ្សែក្នុងក្រុងព្រះសីហនុនៅក្នុងឱកាសនោះផងដែរសម្ដេចតេជោក៏បានឡើងថ្លែងសន្ទរកថាជាសាធារណៈដោយសពដងផងដែរខណៈកំពុងតែមានប្រសាសន៍ដោយសារតែទូរស័ព្ទរោច្រើនដងពេកសម្ដេចតេជោក៏បានលើកចុចបើក speaker ឲ្យឮតែម្ដងហើយអ្នកទេមកបាននិយាយថាអាឡូខ្ញុំច្រឡំលេខហើយរួចសម្ដេចក៏បានតបវិញថាបាទច្រឡំលេខហើយអញ្ជើញមកពីណាហ្នឹងអញ្ជើញមកពីណាក្មួយបន្ទាប់មកអ្នកទេមកច្រឡំលេខនោះក៏បានចុចបិទបាត់តែម្ដងសម្ដេចតេជោបានមានប្រសាសន៍ផងដែរនេះល្អចេះប្រុសប្រសិនជាចេញសម្លេងស្រីមកអាលីហើយចានេះគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងបរិមម្នាក់ទេច្រឡំលេខចូលសម្ដេចតេជោកំពុងតែថ្លែងសន្ទរកថានៅក្រុងព្រះសីហនុនាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតាមតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា